ជាបឋមខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំប្រធានធិរៈគ្រប់ព្រះអង្គសូមគោរពឯកឧត្តមរដ្ឋសភាចារសុកទូចប្រធានរដ្ឋសភាកម្ពុជាសូមគោរពឯកឧត្តមរដ្ឋសភាចារឯកឧត្តមដិតលោកលោកស្រីនិងនាងកញ្ញាដែលមានវត្តមាននៅទីនេះថ្ងៃនេះជាថ្ងៃបើកបវេសនកាលរបស់រដ្ឋសភាកម្ពុជានិងជាថ្ងៃដែលយើងចាប់ផ្ដើមបង្កើតឲ្យមានការបណ្ដុះបណ្ដាលថ្នាក់បរិញ្ញាបត្របាទខ្ញុំបាទសូមលើកឡើងថាហេតុអ្វីបានយើងត្រូវធ្វើការបណ្ដុះបណ្ដាលផ្នែកបរិញ្ញាបត្របាទតាមការសិក្សាស្រាវជ្រាវផ្នែកសេដ្ឋកិច្ចបានរកឃើញថាអ្នកដែលបានបញ្ចប់ថ្នាក់បរិញ្ញាបត្រទទួលបានប្រាក់ចំណូលធៀបជាមួយនឹងអ្នកត្រឹមបញ្ចប់ការសិក្សាត្រឹមតែវិទ្យាល័យត្រឹមតែបាក់ឌុបនេះបាទខុសគ្នាដល់ទៅ 60% មានន័យថាបើយើងរៀនបានត្រឹមតែបាក់ឌុបធ្វើការបានមួយខែ200បាទចប់បរិញ្ញាបត្រអាចបាន320បាទខុសគ្នា 60% ជា average បាទហ្នឹងនៅលើពិភពលោកដូច្នេះបរិញ្ញាបត្រដើរតួនាទីសំខាន់តែនៅពេលដែលយើងក៏លេខមកមើលការសិក្សាថ្នាក់ Master និងថ្នាក់បណ្ឌិតធ្វើឲ្យអ្នករកចំណូលបានច្រើនជាងអ្នកបរិញ្ញាបត្រនោះដល់ទៅគុណនឹង2រហូតដល់គុណនឹង10ក៏ប៉ុន្តែប្រសិនបើយើងគិតអំពីចលករទៅក្នុងកម្លាំងសេដ្ឋកិច្ចវិញយើងនិយាយពី GDP អ្នកដែលរៀនបរិញ្ញាបត្ររួមចំណែកទៅក្នុងការផលិតចំណូលជាតិច្រើនជាងគេបំផុតបាទរហូតដល់ 60% នៃចំណូលជាតិគឺផលិតចេញពីអ្នកដែលមានសញ្ញាបត្រត្រឹមកម្រិតបរិញ្ញាបត្របាទហើយអ្វីបានជាអ្នកដែលរៀនបញ្ចប់ថ្នាក់បរិញ្ញាបត្ររួមចំណែកទៅក្នុងសេដ្ឋកិច្ចច្រើនដោយសារមនុស្សភាគច្រើនជាទូទៅនៅលើសកលលោកបច្ចុប្បន្ននេះត្រូវបញ្ចប់បរិញ្ញាបត្រហើយជាចលករជំនាញសម្រាប់ផលិតនៅក្នុងវិស័យផលិតកម្មបាទអញ្ចឹងផលិតកម្មនេះមិនមែនតែឲ្យតែបើករោងចក្រគេហៅថាផលិតកម្មទេគ្រប់សកម្មភាពទាំងអស់សុទ្ធតែផលិតកម្មព្រោះយើងដាក់ input ចូលឲ្យចេញ output អញ្ចឹងបានអ្នកសេដ្ឋកិច្ចចាត់ទុកថាគ្រប់ព្រឹត្តិការណ៍ទាំងអស់សុទ្ធតែព្រឹត្តិការណ៍សេដ្ឋកិច្ចសូម្បីតែឃោសនាបោះឆ្នោតក៏ព្រឹត្តិការណ៍សេដ្ឋកិច្ចដែរបាទព្រោះ cost benefit ចេញលុយ5លានដុល្លារដើម្បីធ្វើ campaign បោះឆ្នោតបានអីមកវិញ benefit ត្រឡប់មកវិញអញ្ចឹងនៅក្នុងសេដ្ឋកិច្ចទៅដែរ cost benefit analysis បាទអញ្ចឹងនេះគឺជាមូលហេតុនៃការជំរុញឲ្យមានការបណ្ដុះបណ្ដាលបរិញ្ញាបត្រចឹងទី2ខ្ញុំដាក់សំណួរសួរថាហេតុអ្វីបានយើងមកបណ្ដុះបណ្ដាលនៅហេតុអ្វីបានសិក្សានៅរៀបរដ្ឋសភាបាទនៅក្នុងរៀបរដ្ឋសភាយើងដឹងថាគុណភាពនៃការបណ្ដុះបណ្ដាលវាផ្អែកទៅលើមូលដ្ឋាន3វាមិនខុសពីកសិករធ្វើស្រែទេបាទទី1គឺថ្នាលឬក៏ស្រែយើងមានជីជាតិអត់អញ្ចឹងថ្នាលឬស្រែទីតាំងនេះគឺសំដៅទៅលើរៀបរដ្ឋសភាកម្ពុជារៀបរដ្ឋសភាកម្ពុជាជាស្ថាប័នបែបណាបាទជាស្ថាប័នសិក្សាស្រាវជ្រាវកម្ពុជាមួយដែលមានកិត្តិនាមបាទមានគោលការណ៍នៅក្នុងការបណ្ដុះបណ្ដាលជាក់លាក់ច្បាស់លាស់ត្រឹមត្រូវបាទគោរពក្រមសីលធម៌វិជ្ជាជីវៈនេះជាស្ថាប័នមួយមានសារៈសំខាន់មិនមែនជាស្ថាប័នមួយដើម្បីគិតតែពីប្រយោជន៍ប្រាក់ចំណេញទេវាខុសពីស្ថាប័នឯកជនដែលគេត្រូវការប្រាក់ចំណេញយ៉ាងច្រើនបាទអញ្ចឹងគេអាចនឹងធ្វើយ៉ាងណាឲ្យតែទទួលបានប្រាក់ចំណេញអញ្ចឹងវាមានលក្ខខណ្ឌខុសគ្នាលក្ខខណ្ឌនៃការបណ្ដុះបណ្ដាលអាចបន្ធូរបន្ថយខុសពីគោលការណ៍ក្រមសីលធម៌វិជ្ជាជីវៈដើម្បីទូបានប្រាក់ចំណេញតែរៀបរដ្ឋសភាកម្ពុជាជាស្ថាប័នរបស់រដ្ឋបាទមិនយកប្រាក់ចំណេញជាធំទេតែក៏មិនឲ្យខាតដែរបើខាតក៏បើកបានដែរព្រោះគិតតាមសេដ្ឋកិច្ចក៏អត់ឲ្យខាតទេបាទអញ្ចឹងបានជាឯកឧត្តមយ៉ងពៅបណ្ឌិតយ៉ងពៅបានលើកដែរថាកុំមកសុំមហារូបករអីបាទព្រោះថានៅក្នុងទ្រឹស្ដីសេដ្ឋកិច្ចគេហៅថា no free lunch គ្មានស្អីដែល free ទេបើយើងមកសុំគេរួចថ្លៃបង្រៀនចុះគ្រូបានអីចាយមិនចឹងបាទ no free lunch គ្រប់ព្រឹត្តិការណ៍ទាំងអស់គ្មានព្រឹត្តិការណ៍ណាមួយដែល free ធ្លាក់ពីលើមេឃទេសូម្បីតែប្រសងនិមន្តបិណ្ឌបាតក៏រួមចំណែកដកលុយពីកប៉ៅរបស់មហាជនទៅប្រគេនព្រះអង្គដែរអញ្ចឹងវាបាត់ខុសមួយវាកើតខុសមួយវាទៅកើត benefit មកកន្លែងទៀតបាទដូចគ្នានេះជាទ្រឹស្ដីសេដ្ឋកិច្ចបាទអញ្ចឹងចំណុចទី1គឺចំណុចទីតាំងចំណុចទី2ចំណុចបច្ចេកទេសរបស់កសិករគឺសាស្ត្រាចារ្យនឹងឯងនៅរៀបរដ្ឋសភាកម្ពុជាយើងមានសាស្ត្រាចារ្យចម្រុះមានទាំងសាស្ត្រាចារ្យដែលមានជំនាញបាទហើយបានសិក្សានៅក្នុងប្រទេសកម្ពុជាបានសិក្សាពីក្រៅប្រទេសព
ីស្ថាប័ននានាចូលរួមជាច្រើនដូចមានសាស្ត្រាចារ្យនៅខាងមុខនេះជាដើមដែរលោកបានអញ្ជើញពីស្ថាប័នផ្សេងផ្សេងបំពេញការងារជំនាញផ្សេងផ្សេងបတ်ពិសោធន៍នៃការងារចំណេះដឹងរួមចំណែកមកបណ្ដោះបណ្ដាលបាទអញ្ចឹងវាកម្រមានសកលវិទ្យាល័យខ្លះគ្រូបង្រៀនមិនបានធ្វើការទេគ្រូបង្រៀនរៀនខ្លួនឯងរហូតដល់ក្លាយជាគ្រូនៅតែគ្រូមួយជីវិតអត់បានទៅបំពេញការងារអញ្ចឹងអត់អាចទាញអា practice នឹងយកមកអាការអនុវត្តនឹងយកមកដាក់នៅក្នុងការបង្រៀនទេបាទរៀនបានតែទ្រឹស្ដីអញ្ចឹងលក្ខខណ្ឌខុសគ្នាតែមិនមែនមានន័យថាគាត់ខុសទេគឺគាត់បានគោរពតាមទ្រឹស្ដីអស់ហើយប៉ុន្តែការចែករំលែកមួយចំណែកទៀតសម្រាប់និស្សិតខ្មែរគឺការចែករំលែកនៃបទពិសោធន៍របស់គ្រូចំណេះដឹងនិងចំណេះធ្វើនេះបាទមានសារៈសំខាន់បន្ថែមទៀតបាទមួយទៀតដែរគឺពាក់ព័ន្ធជាមួយនឹងការរៀនកម្មវិធីសិក្សាបាទកម្មវិធីសិក្សានៅរៀបរដ្ឋសភាកម្ពុជាបានធ្វើការអភិវឌ្ឍជារៀងរាល់ឆ្នាំតែមិនមែនយកកម្មវិធីដដែលមកទេគឺត្រូវតែអភិវឌ្ឍមើលថាតើបច្ចុប្បន្នរបត់សេដ្ឋកិច្ចដើរដល់ណារបត់សង្គមដើរដល់ណាអញ្ចឹង curriculum យើងត្រូវដូរបែបណាចំណុចអីខ្លះដែលត្រូវយកមកបង្រៀនខុស syllabus អីខ្លះដែលយើងត្រូវដាក់បញ្ចូលបាទនៅក្នុងជាការកំណត់ហើយយើងនឹងវាយតម្លៃថា learning outcome យើងនឹងចេញបានអីបាទអញ្ចឹងការប្រជុំសាស្ត្រាចារ្យជារៀងរាល់ឆ្នាំដើម្បីរៀបចំវាយតម្លៃនៅកម្មវិធីសិក្សានេះដើរតួនាទីសំខាន់សម្រាប់ជំរុញឲ្យធនធានមនុស្សយើងដើរទាន់សភាពការបាទចំណុចមួយទៀតគឺចំណុចក្របពូជបាទគឺនិស្សិតខ្លួនឯងហ្នឹងបាទក្របពូជក៏ដើរតួនាទីសំខាន់ដែរដើម្បីជំរុញឲ្យការបណ្ដុះបណ្ដាលហ្នឹងបានល្អប៉ុន្តែក្របពូជយើងដោយសារតែវិន័យក្រមសីលធម៌មានការធ្លាក់ចុះធ្វើឲ្យការសិក្សារបស់និស្សិតហ្នឹងហាក់ដូចជានៅមានកម្រិតនៅឡើយបាទអ្នកខ្លះមកគាត់ថាសុំតែដាក់ឈ្មោះទៅចូលរៀនផ្លែទៅជួយសញ្ញាឲ្យគ្នាផងទៅដើម្បីជាប់ហ្នឹងគឺមកពីខ្លួនយើងធ្វើឲ្យខ្លួនយើងចុះខ្សោយខ្លួនឯងបាទអញ្ចឹងនៅរៀបរដ្ឋសភាបើសិនជាអ្នកគាត់ថាមកលឹបលោចឹងទេបាទគឺអាចនឹងលឹបលោពេញមួយជីវិតព្រោះត្រូវបង់លុយបន្តរៀនរហូតទៀតមិនអាចឡើងថ្នាក់បានទេបាទដោយសារឆ្លងស្ថាប័នធ្លាក់មួយឆ្នាំគេថាឆ្លងគ្រូធ្លាក់2ឆ្នាំឆ្លងថ្នាក់រៀនធ្លាក់3ឆ្នាំឆ្លងសាលានឹងក្លាយទៅជាជំនាញថ្នាក់បាទតែ4 5ឆ្នាំទៅជាជំនាញសាលាឯងបាទមកលើកណាជំនាន់ណាមកក៏ឃើញមុខគាត់នៅហាងកាហ្វេបាទអញ្ចឹងចំណុចហ្នឹងគឺជាលក្ខខណ្ឌទាំងអស់ដូច្នេះរៀននិស្សិតនៅតែឲ្យតម្លៃទៅលើគុណភាពនេះឯងដែលយើងដាក់ជាចម្លើយពួកឆ្លើយថាហេតុអីបានត្រូវសិក្សានៅរៀននិស្សិតកម្ពុជាបាទជាបន្តទៀតនេះខ្ញុំសូមលើកអំពីសារៈសំខាន់នៃការសិក្សាសេដ្ឋកិច្ចណាមនុស្សច្រើនណាស់តែនិយាយថាសេដ្ឋកិច្ចគឺជាការសិក្សាអំពីលុយបាទសិក្សាអំពីលុយធ្វើម៉េចឲ្យចេញលុយបាទប្រើប្រាស់លុយបាទតែវាផ្ទុយពីទ្រឹស្ដីសេដ្ឋកិច្ចទ្រឹស្ដីសេដ្ឋកិច្ចមិនមែនសិក្សាអំពីធ្វើម៉េចឲ្យចេញលុយទេគឺសិក្សាថាធ្វើម៉េចឲ្យលុយចេញបានច្រើនបំផុតជាអតិបរមាប្រើធនធានប្រើយ៉ាងម៉េចឲ្យអស់តិចបំផុតជាអបបរមាបាទហ្នឹងបានគេហៅថាទ្រឹស្ដីសេដ្ឋកិច្ចគឺជាការសម្រេចចិត្តដូច្នេះនៅក្នុងការសិក្សាផ្នែកសេដ្ឋកិច្ចគឺបានបណ្ដុះបណ្ដាលឲ្យយើងចេះធ្វើការសម្រេចចិត្តសូម្បីតែយើងសម្រេចចិត្តរើសថ្នាក់ដឹកនាំនៅដឹកនាំប្រទេសក៏ជាការសម្រេចចិត្តបែបសេដ្ឋកិច្ចដែរបាទការសម្រេចចិត្តបែបសេដ្ឋកិច្ចដែរបាទអញ្ចឹងនៅក្នុងការសម្រេចចិត្តមានច្រើនយ៉ាងបាទហើយនៅក្នុងការសិក្សាវិទ្យាសាស្ត្រសេដ្ឋកិច្ចនេះបានបង្រៀនឲ្យយើងស្គាល់ពីប្រភេទធនធានបាទស្គាល់ពីវិធីសាស្ត្រនៃការសម្រេចចិត្តដោយផ្អែកលើវិទ្យាសាស្ត្រពិតបាទវិទ្យាសាស្ត្រសេដ្ឋកិច្ចជាវិទ្យាសាស្ត្រសង្គមទេក៏ប៉ុន្តែប្រើវិទ្យាសាស្ត្រពិតជាជំនួយបាទយើងមាន model គណិតវិទ្យាមួយចំនួនដើម្បីបញ្ជាក់លទ្ធផលយើងមានវិធីសាស្ត្រនៃការគណនាគិតលេខយកលេខមកផ្អែកបាទអញ្ចឹងវិទ្យាសាស្ត្រសង្គមដែលប្រើប្រាស់វិទ្យាសាស្ត្រពិតជាជំនួយបាទរួមចំណែកឲ្យយើងមានភាពរឹងមាំអញ្ចឹងយើងអាចរៀនវិទ្យាសាស្ត្រសេដ្ឋកិច្ចសម្រាប់ចិត្តដាក់លុយទិញផ្ទះយើងអាចគិតថាតើយើងទិញទៅប្រមាណឆ្នាំទៀតយើងបានចំណេញណាកាលណាយើងមិនបានរៀនទេបាទជាប់កាំងមួយផ្ទះទាំងអស់ហ្នឹងបាទឥឡូវនេះ
វិស័យអចលនទ្រព្យនឹងជាប់គាំងហើយក៏មិនងាយនឹងបន្តទៅមុខទៀតបាទអញ្ចឹងយើងឃើញថាប្រជាពលរដ្ឋក៏កំពុងតែជួបវិបត្តិប្រាក់ចំណូលផងដែរនិងជួបវិបត្តិបំណុលឯកជនបាទបំណុលឯកជនអញ្ចឹងរឿងនេះជាមិនមែនជារឿងសាមញ្ញពេកទេសម្រាប់សង្គមជាតិយើងបាទអញ្ចឹងការសិក្សាវិជាសាស្ត្រសេដ្ឋកិច្ចនឹងរួមចំណែកឲ្យយើងចាក់ឆ្ងាយពីវិបត្តិនេះបាទចាក់ឆ្ងាយពីវិបត្តិនេះបើយើងរងឥទ្ធិពលនៃវិបត្តិក៏យើងរងបានតិចតួចជាងគេព្រោះយើងមានមូលដ្ឋានគ្រឹះនៃការសម្រេចចិត្តបាទចឹងក្រៅពីមូលដ្ឋានគ្រឹះនៃការសម្រេចចិត្តវិជាសាស្ត្រសេដ្ឋកិច្ចក៏បង្រៀនឲ្យយើងចេះនីតិវិធីដើម្បីបង្កើនបរិមាណផលិតកម្មនីតិវិធីបង្កើនអតិថិជនស្គាល់អត្តចរិតរបស់អ្នកទិញស្គាល់អត្តចរិតរបស់អ្នកលក់ស្គាល់អត្តចរិតនៃផលិតកម្មស្គាល់ប្រភេទទីផ្សារស្គាល់ការប្រកួតប្រជែងរៀបចំយុទ្ធសាស្ត្រនៅក្នុងការប្រកួតប្រជែងបាទទ្រឹស្ដីហ្គេមទ្រឹស្ដីល្បែងត្រូវបានយកមក apply នៅក្នុងការប្រកួតប្រជែងលោកគ្រូគណិតវិទ្យាយើងនៅទីនេះមានដុកទ័រម៉ារ៉ាអីជាដើមបាទសុទ្ធតែជាអ្នកបង្រៀនទ្រឹស្ដីល្បែងទ្រឹស្ដីល្បែងមិនមែនបង្រៀនយើងឲ្យចេះទៅលេងល្បែងទេរៀនឲ្យយើងវិភាគអំពីការប្រកួតប្រជែងនិងជំរើសដោយប្រើគណិតវិទ្យាយកមកដាក់ជាគោលបាទដាក់ជាគោលអញ្ចឹងទាំងអស់នេះខ្ញុំគ្រាន់តែលើកឡើងត្រួសត្រាសអំពីការសិក្សានិងសារៈសំខាន់នៃវិទ្យាសាស្ត្រសេដ្ឋកិច្ចដែលរួមចំណែកជួយឲ្យយើងក្រៅតែពីកំណត់ជោគវាសនាខ្លួនឯងគឺអាចរួមចំណែកកំណត់ជោគវាសនាសហគមន៍និងជោគវាសនាប្រទេសជាតិផងដែរហើយបើចង់ដឹងច្បាស់សូមអញ្ជើញចុះឈ្មោះមករៀនចុះបាទមិនខុសបំណងទេបាទសូមអរគុណ